ตอร์มาจูที่บ้านคือช่วยซามาวิ้งรูดแต่ช่วยช่วยกันนับได้สามระบาบางทุกคนมันเปลยแต่เปลยมาโอ้ยช่วยสามระบาบินเราเราเปลยมาสามเราไม่อยากโทรจับจุ่มสามสิบส่งไปแจ็คไปเต้นเนี่ยมันเต้นสันส่งจะมีจุนแทบแต่ปีนี้ทรมานจุ่มเนี่ยมาลองรุ่ยมาให้ហើយនេះគឺជាការជួបលើកទី2តាមរយៈមកការស្នើពីបាទហើយជួបមង្គលសុំសងសឹកឥឡូវនេះអាមេរិកក៏យល់ព្រមហើយនេះបានជួបគ្នាលើកទី2យ៉ាងម៉េចដែរបាទបន្ទាប់ពីជួបគ្នាលើកទី1លើកមុនបាទច្រត់ច្រត់ស្ដាំដូចគ្នាហើយកឡោដូចគ្នាអ្វីដែលជាសំខាន់សក់ដូចគ្នាទៀតបាទសក់ដូចគ្នាទៀតសាប់រ៉ានេះបាទអូម៉ែជើងណែសម្រាប់ទឹក1បាទឥឡូវនេះមិនដែរបាទជាតិណាស់បាទម៉ែជើងមួយជើងរបស់អាមេរិកម៉ែជើងទៀតបាទពីរជើងទៀតតតាមមកវិញប៉ុន្តែមិនចេញទេស្ដាំច្រត់មួយម៉ែជើងជួយសាមមកវិញរបស់មង្គុនដល់វិនិតិបាទអូយគេហៅថាបាទកាប់តឡាចម៉ែជើងគួរល្អណាស់បាទចប់ទឹកទី1 and our first round ម៉ែស៊ុំទៀតម្ចាស់ឧបត្ថម្ភប្រៃមុននៅក្នុងកម្មវិធីក៏សូមថ្លែងអំណរគុណដល់មាភិសជ្ជៈបើកម្លាំងឆេមពៀនត្រជាប្រហែលជាមួយនឹងរសជាតិមកតលសូមផ្ញើរូបភាពពិសេសពិសេសទាំងអស់មកសម្រាប់គូឯងចុងក្រោយដល់ពុកម៉ែបងប្អូនគ្រប់អាណាមជ្ឈដ្ឋានទូទាំងប្រទេសទាំងក្នុងនិងក្រៅប្រទេសផងដែរដែលនិយមគាំទ្រគុណខ្មែរឆេមពៀនមកនៅក្នុងកម្មវិធីគុណខ្មែរឆេមពៀនរបស់យើងផងដែរឥឡូវនេះដល់ទឹកទី2ហើយកម្ដៅសាច់ដុំទឹកទី1រួចឥឡូវនេះដល់ទឹកទី2មកហើយបកកែលេងទឹកមុខរីគ្នាបានមកជើងស្រាំវាយដោយសមាធិបាទខៅស្រាំជ្វេងបាទជាស្រីតតជើងស្រាំមួយតតស្រាំមួយទៀតពីអាមេរិកមកគុណអាចទៅកាប់ស្រាំមកជើងទៀតបាទអាមេរិកដល់ចូលអូមកគុណអាចចូលអាមេរិកត្រង់បានពី3ដៃទៀតបាទញាក់ដាក់គ្នាមកជើងស្រាំរបស់អាមេរិកលន់តែផ្លាច់ទៅលើបាទដៃរបស់មកគុណបាទសព្ទាបន្ទាប់កន្លងទៅនេះបាទមកគុណធ្លាប់គ្រូថ្នាក់ភាសាបាទដោយសារតែអាមេរិកបាទបាទម៉ែឥឡូវនេះប្រយ័ត្នប្រយែងបន្តិចម៉ែម៉ែសម្រាប់ពាក់នេះគឺសម្រាប់ពាក់សក់សឹកម៉ែប្រយ័ត្នប្រយែងម៉ែទៅលើកន្លែងកញ្ចក់ការពារសម្រួលយ៉ាងណាយ៉ាងណីដែរម៉ែសម្រាប់ទឹកទី2នេះចាំមើលថាតើអាមេរិកធ្វើបានល្អកម្រិតណាមង្គុនក៏ធ្វើបានល្អល្អបានកម្រិតណាចរន្តជើងស្ដាមមួយដើរចូលចាប់ជើងមិនបានទេកាត់តាមជ្វេងម៉ែមកកណ្ដាប់ដៃរបស់មង្គុនមួយចប់ទឹកទី2 and our second round ប្រទឹកទី3ហើយសម្រាប់កីឡាករគូពិសេសរបស់យើងមកស្ដាមមួយទៅលើទូនទឹកឆ្វេងមកត្រូវតតឆ្វេងសាមមកវិញរបស់បាទមើលមកគុតខែអើយបាទត្រូវទៅលើធូនទឹកកែឆ្វេងត្រង់បានពីដៃទៀតបាទបាទបាទដៃទៀតដែលចូលឡើងជង្គង់ជង្គង់ទប់បាទខែឆ្វេងពេញភក្ត្រាខែឆ្វេងបាទផ្លែវិញវិញដូចគ្នាបាទកែស្ដាមមួយរបស់អាមរិនតតឆ្វេងស្ដាមមួយរបស់មង្គុនចលោចលោមើលបន្លាស់ចូលបាទបន្លាស់ណាបាទសោកបានសោកបន្លោះហ្នឹងបាទជើងស្រាំបាទទៅសងខាងបាទជើងស្រាំរបស់អាមេរិកបាទហេឆ្វេងមកជើងមិនដែរអត់ត្រូវដេញតាមមិនដែរលោកគូឡាបាទឈប់សិនបាទបងអង្គសិនបាទញ៉ែដល់គ្នាហើយហើយឆ្វេងរបស់អាមេរិកអាមេរិកឡើងជង្គង់ទប់ឆ្វេងស្រាំឃើញណាស់នៅលើបាទរាងកាយរបស់បាទជុំមង្គុននេះក៏ហោះដែរមកជើងស្រាំលោកឌៀនវិបលសរុបសម្រួលបន្តិចញ៉ែដាក់គ្នាហើយច្លោច្លោច្លោមកជើងស្ដាំរបស់អាមេរិកមកជើងស្ដាំទៀតរបស់អាមេរិកវាកន្លែងនេះហើយដែលត្រង់ត្រាំមួយទៀតអាមេរិកអាមេរិកអាមេអាមេកណ្ដាប់ដៃស្ដាំមកជើងស្ដាំពីផុតតើមកជើងទៀតបាទជើងឆ្វេងសាមមកវិញរត់តែជើងឆ្វេងកណ្ដាប់ដៃស្ដាំរបស់បាទធំមកគុនបានប្រឡេតើប្រឡេមកអើយឆ្វេងស្ដាំរបស់អាមេរិកឡូឡូតើមកស្ដាំបលវាហូអើយជើងស្ដាំអើយអើយលោកកាសសៃចឹងបងប្អូនមែនទឹក3ទៀតបាទអាមេរិកស៊ីបានទឹក3មែនអូចែកទេឲ្យលឿនបន្តិចបាទជួយសមូលបន្តិចសិនមែនដូចខ្ញុំថាចឹងលោកម៉ាទីនមែនបាទមិនដឹងថាអាចឆ្លងកាត់វគ្គ3នេះបានអត់ទេទឹក3នេះអត់ទេអត់មែនដល់បាទជុំគុននេះកន្លែងនេះអំបញ្ញមែនបងប្អូននេះពីរជើងរបស់អាមេរិកណាតតសងមិនពីជុំគុនអាមេរិកលូវាយទុំទឹកវត្តមួយជើងចូលចុងជើងកន្លែងនេះអំបញ្ញមែនខាក់មួយជើងទៀតណាប់ឆ្វេងអោស្ដាំពេញកន្លែងនេះសរប្ររាមបាទណែកន្លែងនេះនេះវត្តមួយជើងទៀតណាបាទដួលបត់ក្រោយភ្លើងកែបហ្មងបាទដាច់ផ្ងាគួរសោកស្ដាយសម្រាប់ការសុំសងសឹករបស់បែឈុំមង្គុននៅការតស៊ូ
มาระบกีฬากอชุ่มมงคลมาได้ชื่อกีฬากอมาปีประริจินาจัตไทยได้มาต่อสู้ไวประไรโปรนี่มาสำหรับประเทศในตะบันใบตักโดยการชุ่มลุยตีมวยโดยคืนนี้บ้าใบตักตะใบตักเตะมาไอ้เรื่องนี้กูไปกับบอลสมุนประเทศฉันบ้าอากุนโซนสมเลนสวากุมไอ้คลังดอลอเมริกันบ้าอากุนจีบันตอกใช่ไหมกระสมประตูตีจูนตะดอลคณะกรรมการประจักษ์เตะประกาศลัตเตอร์พอลจีเพลกาบ้าสมอากุนกีฬากอบองกูกระห้องเออเมริกผู้ทองตัวตุบันเกย์เนี่ยเราจะแล้วก็ประกบคิวสำหรับตึก